โอเคចឹងគឺថ្ងៃនេះគឺ Green Tech Computer នឹងនាំមកជូននៅកន្លឹះមួយដែលគួរតែយល់ដឹងទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងធ្វើការចែករំលែកតាក់ទងទៅនឹងវិធីសាស្ត្រនៅក្នុងការ convert លេខ0ឲ្យទៅជាសញ្ញាដកឧទាហរណ៍ថាពេលដែលយើងគណនាទៅវាស្មើ0យើងអត់ចង់ឲ្យឃើញតម្លៃ0ទេយើងចង់ឲ្យឃើញសញ្ញាត្រីអញ្ចឹងគឺដើម្បីបំលែងវាបែបនេះបានគឺយើងនឹងប្រើកូដដូចតទៅអញ្ចឹងសូមយកចិត្តទុកដាក់ជាមួយនឹងយើងខ្ញុំហើយសូមជួយ share នៅវីដេអូមួយនេះទៅកាន់មិត្តភ័ក្តិរបស់អ្នកទាំងអស់គ្នាដើម្បីទទួលបាននៅកលឹះឬក៏អាចនិយាយបានថាជាតិចនិចដ៏មានសារៈប្រយោជន៍ដែលយើងបានធ្វើការចែករំលែកជូនទៅកាន់ប្រិមិត្តអ្នកសិក្សាទាំងអស់គ្នាអូខេអញ្ចឹងគឺកុំឲ្យខាត់ពេលយូរគឺសូមតាមដានជាមួយនឹងយើងខ្ញុំទាំងអស់គ្នាអូខេអញ្ចឹងគឺឧទាហរណ៍ថាខ្ញុំមានលេខកន្លែងនេះឧទាហរណ៍ថាខ្ញុំកន្លែងនេះអញ្ចឹងឧទាហរណ៍ថាកន្លែងនេះខ្ញុំធ្វើការកានាកន្លែងនេះខ្ញុំលុបអត់បានទេខ្ញុំលុបចោលខ្ញុំវាស្មើ0បែបនេះអញ្ចឹងខ្ញុំចង់ convert វាអញ្ចឹងគឺខ្ញុំធ្វើការ select ឡើងទាំងអស់តែម្ដងទៅហើយយើងចូលទៅកាន់យើង right click ទៅលើនេះហើយយកទៅ format cell format cell ហើយយកទៅ custom បន្តមកទៀតគឺយើងវាយកូដបញ្ចូលគឺ0 notion 0 comma ក្បៀន dot 0កម្មាដកកម្មាសញ្ញា F អូខេអញ្ចឹងវានឹងបង្ហាញសញ្ញាដកបែបនេះណាអញ្ចឹងខ្ញុំចុចអូខេអញ្ចឹងកន្លែងណាស្មើ0វានឹងចេញសញ្ញាដកអញ្ចឹងឧទាហរណ៍ថាកន្លែងនេះខ្ញុំអត់មានដែរខ្ញុំដាក់ថា0អញ្ចឹងវានឹងបង្ហាញសញ្ញាដកដូចគ្នាហេអញ្ចឹងគឺកន្លែងណាដែលយើងបានកន្លែងណាស្មើ0គឺវានឹងចេញសញ្ញាដកឥឡូវឧទាហរណ៍ខ្ញុំដាក់20 50អញ្ចឹងវាចេញធម្មតាវិញហើយឧទាហរណ៍កន្លែងនេះ40 0 0អញ្ចឹងវានឹងបង្ហាញបែបហ្នឹងនេះគឺជាកលលឹះនៃក្នុងការបង្ហាញឲ្យចេញ0